វីដេអូនេះនឹងប្រាប់អ្នកទាំងអស់គ្នាអំពីរបៀបបុកលុយហ្គេមនៅក្នុងតម្លៃទាបសមរម្យហើយទិញភ្លាមបានភ្លាមសុវត្ថិភាព100%អញ្ចឹងនៅក្នុង website នេះមានហ្គេមរហូតដល់400ប្រភេទជាងអ្នកទាំងអស់គ្នាអាចចូលមក search កន្លែងនេះបាន website នេះគឺមានឈ្មោះថា Amsala អាចចុចតាម link ខាងក្រោមឬមកក៏ search លើ Google amsala.com អញ្ចឹងបន្ទាប់ពីអ្នកទាំងអស់គ្នាចុចតាម link ហើយវានឹងចេញជាទម្រង់បែបហ្នឹងហើយកន្លែង verify នេះយើងមិនបាច់ចាំចុចអីវាទេយើងទុកវាចោលប្រហែលជា4 5វិនាទីទៅវានឹងចូលមកដល់ website ហើយចឹងអាកន្លែង verify មិញបើសិនជាវាលោតឲ្យយើងចុច click ក្នុងប្រអប់យើងគ្រាន់តែចុចតាមវាទៅតែវាអត់លោតទេយើងកុំចុចអីទាំងអស់ចឹងបន្ទាប់ពីចូលមកហើយអ្នកទាំងអស់គ្នាអាចបដូរមកអក្សរខ្មែរខាងលើនេះបានដើម្បីងាយស្រួលមើលកន្លែងទង់ជាតិកម្ពុជាយើងហ្នឹងបន្តមកទៀតយើងចុចលើពាក្យបញ្ចូលទឹកប្រាក់ game ចឹងវានឹងលោតមកដល់ page game ហើយហើយសម្រាប់របៀបទិញវាគឺងាយស្រួលខ្លាំងមែនតើអ្នកទាំងអស់គ្នាវាត្រូវការតែ ID game ចូលទៅគឺយើងអាចទិញបានហើយអត់ត្រូវការ login ចូល account ទេហើយទិញភ្លាមបានភ្លាមអញ្ចឹងវីដេអូនេះខ្ញុំឧទាហរណ៍ទៅលើ game Mobile Legends ចង់ខ្ញុំចុចលើ game Mobile Legends មកប៉ុន្តែខ្ញុំសូមបញ្ជាក់តិចបើសិនជាទាំងអស់គ្នាមិនមែនលេងនៅ Global server ទេរបៀបថាអ្នកទាំងអស់គ្នាលេង server ឥណ្ឌូនេស៊ីសិង្ហបុរីហ្វីលីពីនអញ្ចឹងទៅអ្នកទាំងអស់គ្នាគ្រាន់តែ search ឈ្មោះ game ខាងលើនេះអញ្ចឹងវានឹងចេញ server ផ្សេងៗមកហើយតែដោយសារ account ខ្ញុំលេងនៅ server ខ្មែរ Global យើងធម្មតាខ្ញុំយក Mobile Legends ធម្មតាមកចឹងកន្លែងនេះយើងត្រូវដាក់ ID game របស់យើងចូលចឹងខ្ញុំចូលទៅកាន់ game របស់ខ្ញុំដើម្បី copy ID ហើយសម្រាប់ account របស់ខ្ញុំគឺវាមានចំនួន242 diamond ចឹងខ្ញុំមើលពេលដែលយើងបុកពេជ្រហើយវាឡើងអត់ចឹងខ្ញុំចូលមកកាន់កន្លែង account របស់យើងដើម្បី copy ID ចឹងចុចលើ ID មកវានឹង copy auto ហើយ OK បន្ទាប់ពីយើង copy ហើយយើងចូលមកកាន់ website វិញចឹងកន្លែងនេះយើងធ្វើការផា ID របស់យើងចូលទាំងអស់គ្នាហើយអា ID server នេះគឺយើងកាត់អា ID តូចហ្នឹងមកហើយយើងលុបវងកញ្ចក់ចេញអញ្ចឹងកន្លែងហ្នឹងគឺយើងដាក់តាលេខណាយើងអត់ដាក់វងកញ្ចក់ចូលទេអញ្ចឹងអ្នកទាំងអស់គ្នាដល់កន្លែងរើសពេជ្រអីយើងចង់បុកប៉ុន្មានពេជ្រយើងរើសតាមហ្នឹងមកយើងចង់ទិញជា weekly ឬមួយក៏ bonus top up អីអាហ្នឹងយើងអាចយកតាមហ្នឹងបានអញ្ចឹងដោយសារនេះវាជាវីដេអូឧទាហរណ៍ខ្ញុំបុកតែ10 diamond ទេតម្លៃ16សេនហើយនេះគឺវា free យើងមួយ diamond ទៀតអញ្ចឹងបន្ទាប់ពីយើងរើសចំនួន diamond ហើយអ្នកទាំងអស់គ្នាអស់ចុះក្រោមទៅកន្លែងបង់លុយអញ្ចឹងសម្រាប់កន្លែងបង់លុយនេះអ្នកទាំងអស់គ្នាចង់បង់លុយតាមការ scan QR code ក៏បានឬក៏យើងបង់តាម crypto ក៏បានដែរប៉ុន្តែនៅកម្ពុជារបស់យើង100%គឺយើងបង់តាមការ scan QR code ទេអញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាអាច screenshot QR code ហ្នឹងមកឬក៏យើង download ក៏បានដែរ OK អញ្ចឹងខ្ញុំចុចបង់លុយទៅដើម្បីបញ្ជាក់ជា QR code ដែលយើងបាន save មកមិញអញ្ចឹងបន្ទាប់ពីយើងបង់លុយហើយយើងចូលមកកាន់ website វិញភ្លាមៗទាំងអស់គ្នាដើម្បីវាលោតសញ្ញាគ្រីសមកអញ្ចឹងបើសិនជាវាលោតសញ្ញាគ្រីសមកមានន័យថាពេជ្រចូលហើយវាលោតបែបហ្នឹងមកអញ្ចឹងយើងអាចចូលទៅ check មើលនៅក្នុង game វិញបានឥឡូវយើងសូមធ្វើការ clear game ចោលមក OK ឥឡូវពេជ្ររបស់យើងគឺវាឡើងដល់ចំនួន253ហើយមិញគឺខ្ញុំមានតែ240ជាងទេអញ្ចឹងរបៀបទិញគឺបែបហ្នឹងអ្នកទាំងអស់គ្នាងាយៗមែនតើអ្នកទាំងអស់គ្នាគ្រាន់តែដាក់ ID ចូលបង់លុយគឺយើងទទួលបាន diamond ភ្លាមៗតែម្ដងហើយសុវត្ថិភាព100%អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អាចសួរក្នុង comment ឬមួយក៏ chat មក Telegram ខ្ញុំផ្ទាល់ក៏បានដែរ bye bye.